បាទថ្ងៃនេះបងប្អូនខ្ញុំមកនិយាយរឿងក្នុងចិត្តខ្ញុំលាក់ទុកបានប្រហែលជា3 400ឆ្នាំហើយសូម្បីតែម៉ែឪបងប្អូនខ្ញុំក៏អត់មានអ្នកណាដឹងថាខ្ញុំដងច្រៀងចេះច្រៀងដែរបើខ្ញុំខ្ញុំដឹងខ្លួនខ្ញុំតាំងពីនៅក្នុងពោះម៉ែខ្ញុំហ៎ខ្ញុំតនេតនេខ្ញុំច្រៀងក្នុងពោះម៉ែខ្ញុំរាល់ថ្ងៃតោះបងប្អូនជួយស្ដាប់បងប្អូនគ្នាព្រួយអើយ ក្នុងចិត្តបានដឹងការពិតពីចិត្តអូនហើយ អូ យ៉ា យស្គាល់មកឯងដូចអត់ចេះខ្មាស់គេទេហ្នឹង ម៉ាមិនអាតលែងប៉ុណ្ណឹងដែរអញលាក់ទុក3 400ឆ្នាំនៅក្នុងពោះម៉ែអញ សិតតែលាក់ទុក3 400ឆ្នាំមុនតែសលែដូចឆ្កែលូវូយ អានេះអញដង ចឹង អញអើអញដងទៅក្នុងពោះម៉ែអញហ៎